ជម្រាបសួរបងប្អូននៅក្នុងបណ្ដាញ YouTube ទីរាប់អានថ្ងៃនេះខ្ញុំមានចំណេះដឹងតិចតួចផ្នែកខាងបុរាណហើយជំនាញដែលនៅក្នុង Play Store ដាក់ឈ្មោះថាជំនាញសុបិនហើយជំនាញសុបិននេះនៅក្នុង Play Store ហ្នឹងគាត់រៀបចំទៅដល់មាន70សុបិនឯណោះអញ្ចឹងថ្ងៃនេះបាទខ្ញុំសូមលើកយកសុបិនតែជា1 2ដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាហើយសុបិនទី1ឃើញឈាមបាទសុបិនឃើញថាសម្រាប់គ្នារហូតហូរឈាមឬឈាមសត្វដែលត្រូវគេសម្លាប់ដល់ពេញផ្លូវថ្នល់ទំនីបញ្ជាក់ថានឹងតាមទទួលជោគលាភឬមានសំណាងក្នុងផ្នែកការផ្សងព្រេងអ្វីមួយសុបិនឃើញមានឈាមហូរឬឈាមហូរចេញតាមរាងកាយខ្លួនឯងទំនីបញ្ជាក់ថានឹងអស់គ្រោះឬបានទទួលដំណឹងល្អពីចម្ងាយសុបិនឃើញថាបានបរិភោគឈាមសត្វបាទនេះជាសុបិនទី1ដែលនិយាយអំពីសុបិនឃើញឈាមចំណែកឯសុបិនទី2សុបិនឃើញខ្មោចប្រែតឬបិសាចមកលេងក្នុងសុបិនសុបិននេះទំនាយបញ្ជាក់ថានឹងអស់គ្រោះហើយមានជោគសំណាងពីការផ្សងសំណាងឬមានលៀបសំណាងអ្វីមួយឈានចូលមកបាទបន្តមកសុបិនទី3សុបិនឃើញមនុស្សស្លាប់3សុបិនឃើញមនុស្សស្លាប់ទំនាយបញ្ជាក់ថានឹងបានជោគលៀបពីការផ្សងសំណាងឬជោគលៀបពីការជួញដូរឬទួននីតិការងារបើសិនក្នុងសុបិនឃើញថាមនុស្សស្លាប់មានទឹកលឿងនិងដង្កូវចោះផងសុបិននោះនឹងមានជោគសំណាងខ្ពស់ទ្វេដងឡើងថែមទៀតទី4សុបិនថាមានផ្ទៃពោះបាទទី4នេះសុបិនថាមានផ្ទៃពោះទំនាយបញ្ជាក់ថាអ្នកអាចនឹងកំពុងរងចាំការសម្រេចចិត្តពីនរណាម្នាក់ហើយការសម្រេចចិត្តនោះតែងផ្ដល់ផលល្អដល់អ្នកផងអ្នកផងបាទអ្នកផងនឹងគឺអ្នកផ្សេងពីដែរពីខ្លួនយើងបាទហើយអ្នកផងបាទថ្ងៃនេះវីដេអូទិញកម្ម